ទឹកពណ៌ខៀវខៀវហ្នឹងជាប្រភេទ Super Chlorophyll ផលិតផលបាសហរដ្ឋអាមេរិកសួរថាយើងញ៉ាំដើម្បីអីគេជំនួយទៅលើគេខ្លះជាមួយនឹង Super Chlorophyll នេះហើយយើងញ៉ាំទី1វាជួយ detox ជាតិពុលលាងសម្អាតជាតិពុលជាក្នុងរាងកាយរបស់យើងបញ្ចុះជាតិស្ករខ្លាញ់អាស៊ីតគឺបានស្អាតនិយាយទៅគឺសារធាតុគីមីដែលយើងញ៉ាំចូលនៅក្នុងពោះឬក៏ជាភេទលេជាភេទអឺអីដែលយើងលាបនៅលើស្បែកដែលវាកកកុញទៅដោយសារធាតុគីមីដែលវាប៉ះពាល់ទៅដល់កលៀនប៉ះពាល់ទៅដល់តម្រងនោមរបស់យើងគឺវាជួយ detox ស្អាតតាមរយៈការបត់ជើងមករបស់យើងតែម្ដងហើយមួយទៀតវាជាវាជួយទៅបង្ការជំងឺមហារីកគ្រប់ប្រភេទហើយជាពិសេសគឺបង្ការជំងឺបដាសាយចាគឺបានច្រើនហើយបងបងដែលគាត់ប្រឈមជាមួយនឹងជំងឺអឺបញ្ហាតម្រងនោមបញ្ហាខាងកលៀនអីយើងញ៉ាំដើម្បីព្យាបាលបែបផ្សេងយើងញ៉ាំដើម្បីបង្ការបែបផ្សេងអញ្ចឹងសម្រាប់ chlorophyll នេះគឺអត់មានរសជាតិអីទេគឺដូចទឹកធម្មតាតែម្ដងអត់មានសារធាតុល្វីងឬក៏កពុលពិបាកក្នុងក្នុងការញ៉ាំអីគឺអត់ទេយើងស្រួលញ៉ាំហើយយើងស្រួលក្នុងការប្រើប្រាស់ដាក់តាមខ្លួនបានកឡុកដាក់ទឹកធម្មតាអញ្ចឹងទៅដល់ណាក៏យើងអាចញ៉ាំបានដែរបានទាំងសុខភាពល្អបានទាំងសម្រស់តែម្ដងហើយសម្រាប់ព័ត៌មានបន្ថែមបងអាច chat ចុះក្នុង page បន្ថែមបានណាបងអរគុណ។